បាទអញ្ញាគ្រូភាសូរប្រិមត្តអ្នកស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ឆាណែលរបស់ខ្ញុំទៀតហើយបាទថ្ងៃនេះដែរសំឡឹកនៅអត្ថបទដកស្រង់តាក់ទងនឹងបាទតារាស្រីមួយរូបបាទធ្វើឲ្យក្រុមគ្រួសារសប្បាយរីករាយមែនទែនដោយបានទិញនៅគ្រឿងអលង្ការចែកអ្នកផ្ទះគ្រប់គ្នាតែម្ដងបាទអញ្ចឹងប្រិមត្តបាទឃើញរូបថតនេះស្គាល់ហើយគឺកញ្ញាទេពប្រឹកបាទ ចឹងប្រិមត្តដង្ហើយថាកញ្ញាទេពប្រឹកគឺជាតារាដែលពូកែតុបតែងខ្លួនប្លែកប្លែកបាទបែបតាក់ទាញសិចស៊ីគួរឲ្យស្រឡាញ់ផងដែរហើយធ្វើមិនេះកញ្ញាក៏បានធ្វើរឿងដល់គួរឲ្យបាទស្ងោចសរសើរមាសពេជ្របាទជូនដល់គ្រួសារបាទគ្រប់គ្រប់គ្នាតែម្ដងបាទប្រិមត្តកុំឲ្យខាតពេលយូរមកតាមដានអត្ថបទដកស្រង់នេះដោយតទៅបាទលុយកប់មកទេពប្រឹក លេចទិញកដោសិតតែពេជ្រទាំងខ្សែទាំងខ្សែជូនអ្នកផ្ទះគ្រប់គ្នារហូតដល់មហាជនលន់មាត់សរសើរគ្រប់គ្នាថាភ្នំពេញបច្ចុប្បន្នយើងសង្កេតឃើញថាតារាចម្រៀងស្រីរូបនេះក៏មានជីវភាពទូទៅប្រើជីវិតលោឆាយព្រមទាំងប្រើប្រាស់សម្ភារៈម៉ាកល្បីៗដែលមានតម្លៃថ្លៃផងដែរជាពិសេសនាងនិយមពាក់គ្រឿងពេជ្រដែលមានតម្លៃមិនក្រៅមឺនដុល្លារឡើយ តារាចម្រៀងកញ្ញាទេពប្រឹកបច្ចុប្បន្ននាងកាន់តែមានប្រជាប្រិយភាពខ្លាំងជាពិសេសនាងក៏មានភាពមិនមានញឹកនៅក្នុងសិល្បៈជាច្រើនក្នុងនោះដែរមិនត្រឹមតែជាតារាចម្រៀងនោះទេតែតារារូបនេះក៏មានមុខចំនួនផ្ទាល់ខ្លួនកំពុងតែជោគជ័យផងដែរដោយឡែកការពីម្សិលមិញនេះតារាចម្រៀងទេពប្រឹកបានបង្ហោះនៅវីដេអូក្នុងថ្ងៃខួបកំណើតបាទលោកយាយរបស់ខ្លួន ដែលនាងនឹងលោកជីដេវីតបាននាំគ្នាទៅទិញគ្រឿងពេជ្រសម្រាប់ជាកាដូជូនដល់លោកយាយផងដែរបើត្រឹមតែប៉ុណ្ណោះនៅក្នុងវីដេអូទេពប្រឹកបានបង្ហោះយើងឃើញថានាងមិនត្រឹមតែទិញកាដូជូនលោកយាយតែម្នាក់នោះទេតែនៅទិញគ្រឿងពេជ្រជាច្រើនទៀតជូនដល់អ្នកផ្ទះបើគិតជាទឹកប្រាក់វិញគឺមិនតិចនោះទេហើយសកម្មភាពនៅក្នុងវីដេអូនោះដែរ មើលទៅជីវិតគ្រួសារទេពប្រឹកពិតជាសប្បាយរីករាយនិងមានសុភមង្គលខ្លាំងតែម្ដងបាទនេះគឺតាក់ទងនឹងកញ្ញាទេពប្រឹកបាទគឺជាតារាចម្រៀងល្បីមួយរូបបាទផងដែរដែលលេចធ្លោបែបស្ទាយតុបតែងខ្លួនយ៉ាងស្រស់ស្អាត